មនាភិក្ខុទាំងឡាយគំនុំកើតឡើងដល់ភិក្ខុភិក្ខុត្រូវកំចាត់ដោយអាឃាតវិន័យមាន5យ៉ាងគឺនាភិក្ខុទាំងឡាយគំនុំកើតឡើងចំពោះបុគ្គលណាភិក្ខុត្រូវចម្រើនមេត្តាចិត្តចំពោះបុគ្គលនោះមួយករុណាមួយណាឧបេក្ខាមួយភិក្ខុត្រូវប្រតិបត្តិធ្វើទុកក្នុងចិត្តដោយស្មារតីចំពោះបុគ្គលនោះមួយនិងត្រូវតាំងទុកជាអ្នកមានកម្មជារបស់ខ្លួនមួយអាត្មាចង់សួរថានៅពេលគំនុំកើតឡើងចិត្តពេលនោះប្រកបដោយទោសៈខ្លាំងក្លាតើគួរឲ្យមេត្តាចិត្តកើតឡើងយ៉ាងណាក្នុងវិសុទ្ធិមគ្គទ្រង់សម្ដែងថាឲ្យឃើញទោសរបស់ទោសៈនិងឲ្យឃើញអានិសង្សនៃមេត្តាតើគួរចម្រើនមេត្តាយ៉ាងណាសូមលោកគ្រូជួយពន្យល់ដល់អាត្មាដោយអនុគ្រោះផងព្រោះណានឹងគឺជាសំណួររបស់គុណម្ចាស់អាត្មាចង់សាកសួរថានៅពេលដែលគំនុំកើតឡើងក្នុងចិត្តពេលនោះប្រកបដោយទោសៈខ្លាំងក្លាតើគួរឲ្យមេត្តាចិត្តកើតឡើងយ៉ាងណាហ្នឹងហើយនៅក្នុងគម្ពីរវិសុទ្ធិមគ្គហ្នឹងបានសម្ដែងនៅក្នុងមេត្តាព្រះមវិហារហ្នឹងច្រើនហើយហើយឃើញទោសរបស់ទោសៈហើយឃើញអានិសង្សរបស់មេត្តាយ៉ាងលោកសាកសួរពីការចម្រើនមេត្តាហ្នឹងត្រូវចម្រើនយ៉ាងណាហ្នឹងចឹងចឹងនៅពេលដែលគំនុំកើតឡើងក្នុងចិត្តពេលហ្នឹងវាមានទោសៈខ្លាំងក្លាណាស់ចឹងលោកសួរថាឲ្យចម្រើនមេត្តាយ៉ាងម៉េចទៅបើកំពុងតែខឹងកំពុងតែក្រោធកំពុងតែក្តៅហ្នឹងនឹងមេត្តាយ៉ាងម៉េចបានណាគុណចាស់ញាតិញោមកុំភ្លេចណាចឹងមុនដំបូងត្រូវមេត្តាខ្លួនឯងហ្នឹងត្រូវមេត្តាខ្លួនឯងព្រោះការខឹងក្រោធហ្នឹងយើងត្រូវដឹងថាជាការធ្វើទរណកម្មខ្លួនឯងជាការដុតខ្លួនឯងជាការប្រទុះនឹងចិត្តរបស់ខ្លួនឯងស្ត្រីខាងក្រៅស្ដីថាមើលងាយមើលថោកយើងវាយដំច្រំធាក់ធ្វើទរណកម្មផ្លូវកាយតែមិនបានប្រហារដល់ផ្លូវចិត្តយើងទេប៉ុន្តែនៅពេលដែលយើងក្រោធឈ្មោះថាខ្លួនយើងនឹងឯងប្រហារចិត្តរបស់ខ្លួនណាចាហ្នឹងឲ្យខ្លួនដោយខ្លួនឯងហ្នឹងអានេះកាលណាបើយើងនឹកឃើញព្រះពុទ្ធដីកាយ៉ាងនេះហើយព្រះធម៌រងសម្ដែងយ៉ាងនេះហើយយើងក៏មានមេត្តាប្រាថ្នាចង់ឲ្យខ្លួនឯងបានសុខមេត្តាប្រាថ្នាចង់ឲ្យខ្លួនឯងបានសុខពិតមែនតែការចម្រើនមេត្តាមានខ្លួនឯងជាអារម្មណ៍ហ្នឹងវាមិនអាចបានចូលទៅក្នុងអបណាក៏ពិតមែនប៉ុន្តែវាជាភូមិឋានហ្នឹងវាមានខ្លួនឯងជាឧបមាជាឧបនិស្សយបច្ច័យមួយសម្រាប់ឲ្យពង្រីកនៅមេត្តានឹងឯងទៅរកបុគ្គលដទៃណានឹងផ្សព្វផ្សាយពង្រីកនៅមេត្តាកាលណាបើឃើញសភាពនៃសេចក្តីសុខរបស់មេត្តាប្រយោជន៍របស់មេត្តាគុណរបស់មេត្តាហើយនោះក៏ព្យាយាមពង្រីកមេត្តានឹងឯងដល់អារម្មណ៍ដទៃដទៃណាចឹងបន្ទាប់ពីមេត្តាចំពោះខ្លួនឯងហើយក៏មេត្តាចំពោះបុគ្គលដែលខ្លួនគោរពហ្នឹងមិនតន់ចម្រើនទៅរកបុគ្គលដែលខ្លួនស្អប់នោះទេដាក់ទៅវាមិនចុះទេណាចឹងបុគ្គលដែលខ្លួនកំពុងតែខឹងក្រោធហ្នឹងដាក់ទៅវាមិនចុះទេហ្នឹងអញ្ចឹងក្នុងការអប់រំចម្រើនមេត្តាហ្នឹងគឺថាត្រូវចម្រើនទៅរកបុគ្គលដែលខ្លួនគោរពដូចជាគ្រូបាអាចារ្យអីចឹងប្រាថ្នាឲ្យគាត់បាននៅសេចក្តីសុខប្រាថ្នាឲ្យលោកបានដល់នៅសេចក្តីសុខបានដល់នៅសេចក្តីចម្រើនបុគ្គលណាដែលសមរម្យជាងគេក្នុងការតាំងនៅមេត្តាចំពោះបុគ្គលដទៃណាចាហ្នឹងអញ្ចឹងបុគ្គលដែលខ្លួនឯងស្រឡាញ់ច្រើនគៀកកាត់ចិត្តដិតពេកនោះក៏ដាក់ទៅមិនតាន់បានដែរមុនដំបូងនោះណាដាក់ទៅវាទៅរាគៈដាក់ទៅវាទៅលោភៈវាទៅស្រឡាញ់ណាដាក់ទៅមិនតាន់បានទេព្រោះយើងមិនតាន់ស្ទាត់ក្នុងរឿងមេត្តាហ្នឹង ហើយដាក់ទៅរកបុគ្គលដែលខ្លួនឯងខឹងស្អប់មើលមុខមិនបានដាក់ទៅខឹងដាក់ទៅខឹងតែនឹកឃើញទៅវាមិនអាចកើតមេត្តាទេហ្នឹងចឹងហើយគឺចំពោះបុគ្គលដែលសមរម្យណាស់ណាមេត្តាបិតាចឹងទៅគ្រូបាអាចារ្យទៅបងប្អូនទៅមិត្តសម្លាញ់អីចឹងទៅចិត្តទៅពង្រីកពង្រីកមិនមែនគ្រាន់តែនៅលើយើងសូត្រសពេសត្តាអវិរិយហោនតុសបេតាហោនតុអីមិនមែននៅលើមាត់សូត្រទេសូត្រក៏សូត្រចុះណាសូត្រក៏សូត្រចុះណាដើម្បីជួយរំលឹកជួយរំលឹកដោយគុណចាស់ញាតិញោមចេះនឹកថាសូមឲ្យអ្នកនៅក្បែរក្បែរនឹងបានសេចក្តីសុខចុះព្រោះបើគេមិនសុខទេក៏យើងវាមិនបានប្រយោជន៍អីអញ្ចឹងឲ្យគេបានសុខទៅណាឲ្យគេបានសុខទៅហ្នឹងព្រោះខ្លួនយើងក៏ចង់បានសុខហ្នឹងខ្លួនយើងបើពោលដោយបរមត្តគឺរូបធម៌និងនាមធម៌អ្នកដទៃក៏គឺរូបធម៌និងនាមធម៌ហ្នឹងកាលណាបើយើងមិនប្រកាន់ខ្លួនយើងខ្លាំងពេកអញ្ចឹងទៅការដែលយើងសិក្សាពធច្រើនមកអប់រំស្ថិតឋានវិបស្សនាកាត់បន្ថយនៅអាសេចក្តីប្រកាន់តែខ្លួនយើងហ្នឹងឲ្យវាថយចុះបន្តិចមកអញ្ចឹងទៅអ្នកដទៃក៏ជានាមរូបណាចឹងយើងក៏ជានាមរូបវាអត់មានអីខុសគ្នាទេដែលពោលដោយបរមត្តនោះកាលណាបើយើងយល់ដល់បរមត្តច្រើនទៅអ្នកដទៃដែលបាននៅសេចក្តីសុខហើយនឹងដែលយើងបានសេចក្តីសុខវាអត់មានខុសគ្នាណាចឹងនឹងអត់មានអីខុសគ្នាទេប៉ុន្តែដែលយើងឃើញខុសគ្នានេះឲ្យយើងបានសុខចុះអ្នកដទៃទុកលំបាកយំយាយស្រែកទួយយ៉ាងម៉េចគឺជារឿងអ្នកដទៃអាហ្នឹងមកពីយើងមានសេចក្តីប្រកាន់ខ្លួនយើងខ្លាំងខ្លួនគេនឹងខ្លាំងចឹងទេតែបើយើងសិក្សាបរមត្តធម៌អប់រំស្ថិតឋានវិបស្សនាសិក្សារូបធម៌និងនាមធម៌ទៅអ្នកដទៃហើយនឹងខ្លួនយើងអត់មានខុសអីគ្នាទេសភាពនៃបរមត្តធម៌ចិត្តចេតសិករូបនោះអញ្ចឹងប៉ុន្តែកាលណាបើបានមកជាសត្វបញ្ញត្តិហ្នឹងគឺបញ្ញត្តិហ្នឹងជាអារម្មណ៍នៃមេត្តាអាហ្នឹងវិបស្សនាហ្នឹងវាជាឧបការៈឲ្យដល់មេត្តាកាលណាបើវាកាត់បន្ថយឲ្យសេចក្តីប្រកាន់ខ្លួនខ្លាំងអញ្ចឹងទៅអញ្ចឹងគឺអ្នកដទៃបានសុខក៏វាមិនខុសអីពីយើងបានសុខដែរឃើញទេអញ្ចឹងព្រោះថាយើងក៏គឺនាមរូបអ្នកដទៃក៏គឺនាមរូបហ្នឹងដែលថាយើងចង់បានសុខយ៉ាងណាអ្នកដទៃក៏គេចង់បានសុខអញ្ចឹងឲ្យអ្នកដទៃបានសេចក្តីសុខនឹកក្នុងចិត្តអញ្ចឹងណាហើយបើសូត្រឲ្យលឺមកទៀតមកក៏តែបានគ្រាន់ស្ដាប់ខ្លួនឯងឲ្យវាជាច្បាស់សូមឲ្យអ្នកដទៃបានសេចក្តីសុខនឹកឃើញអញ្ចឹងឲ្យអ្នកដទៃបានសេចក្តីសុខនៅពេលនឹកឃើញអ្នកដទៃឲ្យអ្នកដទៃបានសេចក្តីសុខហ្នឹងគឺសភាពនៃចិត្តហ្នឹងវាមានសភាពស្រស់បោះធំទលំទលាយស្រស់បោះធំទលំទលាយហើយមិនជំពាក់ទាក់ទិននឹងអ្នកដទៃនោះដោយអកុសលទៀតផងហ្នឹងមិនជំពាក់ទាក់ទិននឹងអ្នកដទៃដោយអកុសលការដែលយើងខឹងក្រោធនឹងអ្នកដទៃគំនុំគុំគួននឹងអ្នកដទៃជាការជំពាក់ទាក់ទិនណាទេជំពាក់ទាក់ទិននៅក្នុងបុគ្គលជំពាក់ទាក់ទិននៅក្នុងលោកជំពាក់ទាក់ទិននៅក្នុងសេចក្តីទុក្ខកង្វល់ការខឹងក្រោធនឹងអ្នកដទៃនេះជាការជាប់ជំពាក់ទេណាហ្នឹងយើងសិក្សាសង្កេតពិនិត្យមើលជាការជាប់ជំពាក់ជាការដំអក់នៅជាមួយនឹងអ្នកដទៃនោះឯងដល់ទៅសភាពនៃមេត្តាវាមានលក្ខណៈមួយផុតពីអ្នកដទៃមានសភាពដ៏ខ្ពស់ទលំទលាយអញ្ចឹងសូមឲ្យអ្នកដទៃបានសេចក្តីសុខចុះហ្នឹងបានកើតទៅជាមានពាក្យសូត្រនោះណាសពេសតាអវិរិយហន្តុសុគតាហន្តុនោះនឹងសូត្រក៏បានដែរប៉ុន្តែរឿងសំខាន់គឺផ្លូវចិត្តនេះឯងផ្លូវចិត្តមានខ្លួនឯងជាឧបមាជាគ្រឿងប្រៀបធៀបត្រូវការប្រាថ្នាចង់បានសុខនឹងយ៉ាងណាអត្តានំឧបមាកត្វាណាទេតែអញ្ចឹងទៅក៏សម្លឹងឃើញដល់បំណងរបស់អ្នកដទៃដែលត្រូវការសេចក្តីសុខយើងត្រូវការសេចក្តីសុខចំណេញអ្នកដទៃក៏ត្រូវការសេចក្តីសុខសម្លឹងមើលឲ្យមុតទៅអញ្ចឹងទៅដែលគាត់ចង់បានសេចក្តីសុខមិនចង់មានសេចក្តីទុក្ខទេហើយចុះបើយើងមានសេចក្តីទុក្ខនឹងយើងលំបាកយ៉ាងណាយើងចារណាអញ្ចឹងអ្នកដទៃលំបាកដូច្នេះយើងមិនបំណងប្រាថ្នាឲ្យអ្នកដទៃមានទុក្ខលំបាកទេនឹងសភាពនៃមេត្តានឹងនឹកប្រាថ្នាចង់ឲ្យអ្នកដទៃបាននៅសេចក្តីសុខហ្នឹងអញ្ចឹងទៅ ឬផ្សព្វផ្សាយនៅមេត្តានឹងឯងចេញទៅតាមអកប្បកិរិយាទៅតាមកាយវិការទៅតាមពាក្យសម្ដីទៅតាមមុខមាត់ចឹងទៅគឺជាការផ្សព្វផ្សាយមេត្តាឲ្យដល់គ្នានឹងគ្នាវាជាហេតុដែលនាំឲ្យមានការព្រមព្រៀងគ្នានឹងកាត់បន្ថយនៅទំនាស់ចំនួនតោះតេងដោយសពគ្រប់ទាំងអស់ទាំងហ្នឹងហើយធ្វើកិច្ចការងារអីក៏ច្រើនក្នុងរឿងត្រូវទាំងព្រោះតែកាលណាកំចាត់បងនៅសេចក្តីក្រោធគំនុំគុំគួនបានហើយភាពងងឹតហ្នឹងដូចវាអស់ពីក្នុងខ្លួនទៅធ្វើអីមានហេតុមានផលទាំងនិយាយអីមានហេតុមានផលតែអញ្ចឹងទៅវាច្រើនចម្រើនមិនប្រព្រឹត្តទៅដោយការបៀតបៀនមិនប្រព្រឹត្តទៅដើម្បីចង់ឲ្យគេនឹងឯងអាប់លៀបអាប់យោអត់លៀបអត់យោវិន័យវិន័យយ៉ាងនេះជានោះគឺមិនប្រព្រឹត្តទៅដោយសភាពងងឹតយ៉ាងហ្នឹងទេណាធ្វើអីអីច្រើនទៅដោយការឆ្លាតមានហេតុមានផលម្ល៉េះហើយកិច្ចការងារហ្នឹងវាចម្រើនណាព្រោះតែកាលណាសេចក្តីក្រោធគ្របសង្កត់ហើយភាពងងឹតមកដល់ភ្លាមនៅទានព្រះអង្គសម្ដែងនៅក្នុងអង្គត្រនិកាយសតកនិបាតក្នុងកោធនាសូត្រណាទានប្រសូតមួយខាងចុងក្នុងអភិយតវៈព្រះអង្គសម្ដែងថាកថោអដ្ឋੰអ្នកជានិតិកថោធម្មំអ្នកបស្សតិអន្ធតមੰតទេហោតិយ៉ាងកោធោសហតេនរាំងហ្នឹងកថោកថោគឺសេចក្តីក្រោធណាទេកោសោតួជាងធោសោកថោអដ្ឋੰអ្នកជានិតិកថោហ្នឹងគឺបុគ្គលអ្នកក្រោធហ្នឹងអ្នកជានិតិរមែងមិនដឹងមិនដឹងអីអដ្ឋੰគឺអត្តក្នុងព្រះអត្ថកថាបញ្យល់ថាសេចក្តីចម្រើនចឹងណាអញ្ចឹងគឺថាអ្នកក្រោធណាកថោអដ្ឋੰអ្នកជានិតិបុគ្គលដែលក្រោធហ្នឹងរមែងមិនដឹងនៅប្រយោជន៍គឺសេចក្តីចម្រើនកថោធម្មំអ្នកបស្សតិបុគ្គលអ្នកក្រោធនឹងឯងរមែងមិនឃើញនៅធម៌នឹងមិនបានឃើញនៅធម៌ក្នុងព្រះអត្ថកថាបញ្យល់ដល់សមថៈនិងវិបស្សនាចឹងណាកថោធម្មំអ្នកបស្សតិគឺអ្នកមិនឃើញនៅសមថៈវិបស្សនាដោយសេចក្តីថាជាអ្នកមិនឃើញនៅប្រយោជន៍នៃកុសលធម៌មិនឃើញនៅធម៌មិនឃើញនៅហេតុនៃសេចក្តីសុខណាហ្នឹងមិនបានចូលខ្លួនទៅដើម្បីសេចក្តីស្ងប់ស្ងាត់មិនបានចូលខ្លួនទៅនៅក្នុងភាពភ្លឺស្វាងឡើយព្រោះតែសេចក្តីក្រោធគ្របសង្កត់ហើយអន្ធតមੰអន្ធតមੰតទេហោតិយ៉ាងកោធោសហតេនរាំងហ្នឹងយ៉ាងកោធោសហតេនរាំងសេចក្តីក្រោធសហតេណាគ្របសង្កត់អ្នករាំងនៅនរជនណាហើយគេណាយ៉ាងកោធោសហតេនរាំងហ្នឹងសេចក្តីក្រោធគ្របសង្កត់នៅនរជនណាហើយក្នុងកាលណាហើយណាអន្ធតមੰតទេហោតិក្នុងកាលនោះឯងគឺសភាពងងឹតដូចជាបុគ្គលខ្វាក់ភ្នែកក៏មានក្នុងពេលនោះដែរហ្នឹងចឹងយើងរៀនចេះដឹងច្រើនយ៉ាងណាក៏ដោយទេហ្នឹងដែលចំណេះវិជ្ជាក្នុងโลกនេះតែពេលណាក្រោធគឺល្ងងហ្នឹងធ្វើអីដែលជាអំពើអាក្រក់អំពើបៀតបៀនហាក់ដូចជាអំពើល្អនៅក្នុងកោធនាសូត្រនឹងដែរអង្គត្រនិកាយសតកនិបាតហ្នឹងប្រសូតខាងចុងនៃអព្យាកតវៈហ្នឹងហើយប្រគាថាមានច្រើនប្រគាថាមួយទៀតនៅជាប់គ្នាហ្នឹងព្រះអង្គទ្រង់សម្ដែងអំពីរឿងបុគ្គលក្រោធដែលធ្វើនៅការបៀតបៀនដល់បុគ្គលណាគឺថាធ្វើនៅអំពើអាក្រក់ដូចជាអំពើល្អអញ្ចឹងទេហ្នឹងណាធ្វើនៅអំពើអាក្រក់ដូចជាអំពើល្អអញ្ចឹងដែលព្រះអង្គទ្រង់សម្ដែងថាយ៉ាងកថោឧបរោធេតិសុក្រាំងវិយៈទុក្រាំងបច្ឆាសោវិកតេកោធេអគិតដោវៈតបតិណាហ្នឹងបងសម្ដែងយ៉ាងកថោឧបរោធេតិឧបរោធេតិគឺជាអំពើបៀតបៀនណាទេណាបៀតបៀនអ្នកដទៃបុគ្គលអ្នកក្រោធហ្នឹងបៀតបៀននៅបុគ្គលណាសុក្រាំងវិយៈទុក្រាំងកាលដែលធ្វើនៅអំពើអាក្រក់ទុក្រាំងធ្វើអំពើអាក្រក់ណាទៀតសុក្រាំងវិយៈដូចខ្លួនឯងធ្វើអំពើល្អអញ្ចឹងដូចជាកម្មដំបងទៅវាយគេទៅសម្លាប់គេជេរម៉ែជេរឪដេញ វាយម៉ែវាយឪអីរហូតដល់ទៅមេត្តធាតបេតធាតសម្រាប់មេដារិដាហ្នឹងណាទុក្ករាំងអំពើអាក្រក់ហ្នឹងណាសុក្ករាំងវិយៈដូចធ្វើនៅអំពើល្អអញ្ចឹងអាហ្នឹងវាជាទោសណាទៀតដែលយើងគួរឃើញនឹងនៅពេលហ្នឹងដែលសេចក្តីក្រោធគ្រប់សង្កត់ចិត្តណាស្រាប់តែឲ្យយើងឃើញអំពើអាក្រក់ណាវាយចាំវាយឆ្នាំងដុតផ្ទះឆេះឆេះផ្ទះខ្លួនឯងរៀលឆេះផ្ទះគេទាំងភូមិណាអំពើអាក្រក់ដែលខ្លួនឯងធ្វើអញ្ចឹងហាក់ដូចជាអំពើល្អហើយតើគ្រោះថ្នាក់ប៉ុណ្ណាទៅទៀតហើយព្រះអង្គសម្ដែងថាបច្ឆាសោវិកតេកោថេដល់ទៅពេលសេចក្តីក្រោធហ្នឹងវាប្រះទៅណាទៀតវិកតេកោថេហ្នឹងបុគ្គលដែលក្រោធនោះឯងកាលដែលសេចក្តីក្រោធហ្នឹងវាប្រះទៅណាអគិតដោវៈតបតិបុគ្គលនោះរមែងក្តៅក្រហាយតបតិនឹងឯងដូចជាភ្លើងដុតរោលអញ្ចឹងអគិតដោវៈហ្នឹងគឺថាដូចជាភ្លើងដែលដុតរោលអញ្ចឹងក្នុងកាលជាខាងក្រោយណាបច្ឆាសោវិកតេកោថេអគិតដោវៈតបតិកណាហ្នឹងព្រះអង្គសម្ដែងច្រើនទៀតគុណចាស់ញាតិញោមពេញចិត្តមើលក្នុងបៃដកខ្មែរយើងលេខ47បើកមើលមេត្តានៅក្នុងអព្យាកតវៈហើយប្រសូតចុងក្រោយគេនឹងព្រះអង្គសម្ដែងអំពីរឿងទោសនៃសេចក្តីក្រោធហ្នឹងច្រើនណាស់ទៀតណាច្រើនប្រគាថាហ្នឹងក៏ច្រើនព្រះអង្គសម្ដែងពីរោះណាស់ហ្នឹងហ្នឹងគឺប្រគុណចាស់ដែលបានសាកសួរពីការចម្រើនមេត្តាហ្នឹងយ៉ាងណាព្រោះនៅពេលដែលខឹងក្រោធជាមួយនឹងបុគ្គលណាហើយឲ្យទៅចម្រើនមេត្តាចម្រើនតែម៉េចបើពុកទោសៈកំពុងតែខ្លាំងក្លាដូច្នេះត្រូវទៅត្រូវចាំអញ្ចឹងណាទៀតដែលពេលខឹងហ្នឹងយើងមេត្តាគេពិតជាមិនបានទេប៉ុន្តែត្រូវតែមេត្តាខ្លួនឯងឲ្យបានព្រោះយើងស្រឡាញ់ខ្លួនយើងមិនអញ្ចឹងទេណាអញ្ចឹងយើងអាចមេត្តាខ្លួនឯងបានណាមេត្តាខ្លួនឯងនៅត្រង់ណាមេត្តាខ្លួនឯងនៅត្រង់ណាគឺនៅត្រង់ប្រាថ្នាឲ្យខ្លួនឯងបានសេចក្តីសុខអញ្ចឹងនៅពេលដែលខឹងក្រោធហ្នឹងខ្លួនឯងបានសុខទេណាជាការបៀតបៀនខ្លួនឯងឬជាការទំនុកបំរុងខ្លួនឯងបៀតបៀនអញ្ចឹងដូច្នេះហើយយើងកាលណាបើពិចារណាឃើញទោសនៃសេចក្តីក្រោធជាការបៀតបៀនខ្លួនឯងអញ្ចឹងយើងត្រូវតែមេត្តាខ្លួនឯងហ្នឹងព្រោះនៅពេលដែលយើងខឹងក្រោធយើងប្រហារចិត្តខ្លួនឯងដិតរោលខ្លួនឯងហ្នឹងហើយយើងកំពុងតែដើរនៅក្នុងផ្លូវខុសហ្នឹងទោសៈនឹងមានទោសច្រើនប្រការណាដូចទៅជាប្រកដីក្នុងជីវិតដែលយើងមិនទាន់ខឹងក្រោធអីមិនទាន់គុំគួនអីនឹងអ្នកណាកណាគុំចាស់ញាតិញោមអប់រំមេត្តារឿយរឿយចឹងអប់រំមេត្តារឿយរឿយណានៅពេលមុនដើរអីហ្នឹងក៏យើងមើលក្រោមអីចឹងទៅមានសម្ោចក្រងអីច្រើនយើងកិច្ចយើងជៀសចឹងទៅហ្នឹងមិនមែនថាយើងដើរជន់នឹងចូលក្នុងបាណានិបាតអីនោះទេព្រោះយើងវាអត់មានវតកៈចេតនាដើម្បីសម្លាប់ប៉ុន្តែដល់ទៅសម្បូរដោយមេត្តាទៅយើងចេះនឹកឃើញថាវាមានសត្វទៅពីទៅផ្ទះពេញទៅដីអញ្ចឹងណាហ្នឹងធ្វើអីអីអញ្ចឹងដែរអោសលើងអីហ្នឹងមើលយកមកមានសម្ោចមានកដៀមានសត្វអីនៅនឹងអោសហ្នឹងដែលយើងគោទុកច្រើនទៅសត្វវាទៅនៅយើងយកមកកុំឲ្យចេះតែញាត់ក្នុងចក្រាមផ្លុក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 ហ្នឹងយើងគោះយើងអីមើលសត្វគ្រប់យកទៅហ្នឹងចានឆ្នាំងអីចឹងដែរមុននឹងលាងមុនអីមើលចង្ការសម្ោចអីទៅរងបាទគឺហ្នឹងព្រោះយើងមានមេត្តាចម្រើនឡើងទៀតហ្នឹងសត្វលោកមានជីវិតណាជីវិតគឺការរស់នៅណាទៀតហ្នឹងសត្វលោកមួយមានជីវិតមួយទៀតកាលណាបើជីវិតនឹងបាត់ទៅគឺវាអត់មានជីវិតអីសម្រាប់រស់នៅបន្តទៅទៀតទេវាត្រូវស្លាប់អស់មួយជាតិមួយកំណើតនឹងបាត់ហើយយើងមានជីវិតមួយដែរហើយអាចដើម្បីផ្ដាច់បងនៅជីវិតអ្នកដទៃយើងពិចារណាមើលជីវិតការរស់ទេមិនមែនជារបស់ធម្មតាទេកាលដែលយើងមិនទាន់មានធម៌ក្នុងខ្លួនគឺមិនទាន់មានខន្តីធម៌មិនទាន់មានមេត្តាធម៌យើងអត់មាននឹកឃើញថាជីវិតមួយដែលយើងមិនអាចដើម្បីនឹងប្រហារនោះយើងអត់មាននឹកឃើញកន្លែងហ្នឹងទេជីវិតមួយហ្នឹងវាសំខាន់សម្រាប់សត្វលោកដូចយើងឲ្យតម្លៃជីវិតខ្លួនយើងយើងឃើញថាជីវិតយើងហ្នឹងសំខាន់យ៉ាងណាអញ្ចឹងណាតែយើងមិនបានឲ្យការសំខាន់ដល់ជីវិតអ្នកដទៃនោះប្រហារងាប់ពេញទឹកពេញដីសត្វតូចសត្វធំមនុស្សម្នាសត្វតិឆានអីណាណីនោះប៉ុណ្ណឹង ដោយសារមិនទាន់មានធម៌ក្នុងខ្លួនដល់យើងមានធម៌ក្នុងខ្លួនយើងអប់រំចម្រើនមេត្តាចឹងទៅយើងធ្វើការងារអ្វីៗគឺច្រើនទៅដោយមេត្តាមិនមែនថាអស់សេចក្តីក្រោធនោះទេតែយើងជ្រាបហើយតតែអនាគានិមៈកើតឡើងមិនចឹងទេណាអស់សេចក្តីក្រោធតែថាការចម្រើនមេត្តារឿយរឿយនេះឯងវាជាគ្រឿងមួយដែលជាទឹកណាទៀតមេត្តាហ្នឹងដូចជាទឹកអញ្ចឹងសម្រាប់លុតនៅសេចក្តីក្រោធដែលជាភ្លើងអញ្ចឹងនៅពេលណាដែលភ្លើងឆេះភឹបឡើងអញ្ចឹងយើងមានទឹកនៅក្បែរខ្លួនវាឆាប់ដួសដងអីចឹងទៅយកទៅលុតទៅវាឆាប់រលត់ហើយបើយើងអត់ធ្លាប់អប់រំចម្រើននៅមេត្តាដូចភ្លើងឆេះខោអាវឆេះផ្ទះឆេះអីទឹកនៅ2-3គីឡូដីហ្នឹងវាមិនងាយទេវាមិនងាយដងយកមកលុតភ្លើងហ្នឹងតាន់ទេចឹងទឹកនៅក្បែរក្បែរអាហ្នឹងវាលឿនវាឆាប់ណាស់ទៀតអាហ្នឹងត្រៀបចឹងយ៉ាងណាមិញយើងមានជីវិតប្រកដីអប់រំចម្រើនមេត្តានឹកឃើញអ្នកដែលនៅក្បែរក្បែរយើងយើងដើរទៅណាជួបសត្វមានជីវិតទាំងអស់ហ្នឹងឲ្យបានជាអារម្មណ៍នៃមេត្តានឹកភ្លាមក្រោយពីស្ដាប់ធម៌អញ្ចឹងទៅយើងនឹកឃើញភ្លាមនឹកថាសូមឲ្យសត្វហ្នឹងបានសេចក្តីសុខនឹកឃើញអញ្ចឹងភ្លាមជួបជីវិតណាសត្វតូចសត្វធំមនុស្សណាក៏ដោយសូមឲ្យគេបានសុខដែរហ្នឹងសូមឲ្យគេបានសុខទៅតែយើងចង់ឲ្យគេបានទុក្ខតើវាបានប្រយោជន៍អីដល់យើងយើងគិតមើលកន្លែងហ្នឹងមើលដែលឲ្យគេទុកនោះតើយើងវាបានប្រយោជន៍អីពួកយើងជាអ្នកប្រាថ្នាប្រយោជន៍មិនអញ្ចឹងយើងរៀនធ្វើយើងស្ដាប់ធ្វើសពគ្រប់យើងប្រាថ្នាប្រយោជន៍ឥឡូវដែលយើងឲ្យគេទុកឲ្យគេលំបាកហ្នឹងតើយើងបានប្រយោជន៍អីអត់មានបានប្រយោជន៍ទេណាវាជាសភាពសៅមងនៃចិត្តនៅពេលដែលយើងគិតប្រាថ្នាឲ្យគេមានសេចក្តីទុក្ខលំបាកយ៉ាងនេះមួយយ៉ាងនោះមួយហ្នឹងតែបើយើងគិតឲ្យគេបានសុខអានេះជាប្រយោជន៍ជាប្រយោជន៍ព្រោះថាជាកុសលមានការចម្រើនឡើងជាគ្រឿងមួយនៅក្បែរសម្រាប់យកទៅលុតភ្លើងនៅពេលដែលភ្លើងនឹងឆេះណាណានៅពេលដែលភ្លើងនឹងវាឆេះគឺសេចក្តីក្រោធដូចជាភ្លើងអញ្ចឹងណាចេះណាញាតិញោមចាំទេសេចក្តីក្រោធដូចភ្លើងមេត្តាដូចជាទឹកណាអញ្ចឹងណាហើយទោសនៃសេចក្តីក្រោធមានច្រើនណាស់នៅក្នុងសង្យុត្តនិកាយសកេតវៈដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងវគ្គមួយដែលពពួកព្រាហ្មណ៍នឹងឯងបន្ទុះស្រាយចំពោះព្រះអង្គហើយព្រះអង្គដោះស្រាយនៅបញ្ហាទាំងអស់ដោយពធទេសនាធ្វើឲ្យព្រាហ្មណ៍ទាំងអស់នឹងឯងមានសទ្ធាជ្រះថ្លានឹងព្រះសាសនាដល់ព្រះពុទ្ធធម៌សង្ឃជាទីពឹងទីរលឹកហើយដោយច្រើនគឺបានបួសជាព្រះអរហន្តនៅក្នុងអរហន្តវគ្គហ្នឹងណាទៀតហ្នឹងណារឿងរ៉ាវខ្ញុំក៏ដែរខ្ញុំបានធ្លាប់សម្ដែងខ្លះហើយដូចជានៅក្នុងធនេនជានីសោតណានឹងសោតទី1នៅក្នុងវគ្គហ្នឹងរឿងរ៉ាវហ្នឹងខ្ញុំប្រកាសបានមិនសម្ដែងឲ្យច្រើនទេគ្រាន់តែបញ្ជាក់ថានាងធនេនជានីហ្នឹងជាអរិយសាវិកាជាសោតាបណ្ឌបុគ្គលជាភរិយារបស់ភារទ្វាជាព្រាហ្មណ៍ហើយព្រាហ្មណ៍ហ្នឹងកាលដើមគាត់នៅរាប់អានពពួកព្រាហ្មណ៍ហើយក្នុងផ្ទះតែមួយនឹងឯងប្តីតែងតែធ្វើនៅអាហារភោជនអីនឹងឯងទំនុកម្រងពពួកព្រាហ្មណ៍ហើយភរិយានាងធនេនជានីនឹងឯងតែងធ្វើនៅអាហារភោជនទំនុកម្រងព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានចឹងពេលណាដែលភរិយាថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានព្រាហ្មណ៍ដើរចេញបាត់តាំងពីព្រលឹមអត់មាននៅមើលទេប៉ុន្តែដល់ពេលព្រាហ្មណ៍គាត់ធ្វើម្ដងឲ្យទានចំពោះពួកព្រាហ្មណ៍ទាំងឡាយនាងជាភរិយានេះដោយអំណាចថាតួនាទីរបស់ខ្លួនជាភរិយាត្រូវគោរពប្រណិប័តស្វាមីនឹងហើយដោយខ្លួនឯងជាសោតាបណ្ឌបុគ្គលផងមិនមានមច្ឆរិយៈក៏នៅធ្វើទាននឹងចឹងទៅហ្នឹងនេះជាគុណមួយរបស់ព្រះអរិយៈណាហើយជាភរិយាដែលមានតួនាទីប្រណិប័តស្វាមីតែជួយស្វាមីទៅជួយហ្នឹងហើយខ្លួនឯងអត់មានសេចក្តីកំណាញ់អីទេក្នុងការឲ្យទាននោះណាដោយការអនុគ្រោះណាមិនមែនដោយការទំនុកបំរុងទេបើជាមួយព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានបានឲ្យទានដោយការទំនុកបំរុងជ្រះថ្លាតែជាមួយអ្នកដទៃទោះជាមិច្ឆាទិដ្ឋិអីនឹងយ៉ាងណាក៏ដោយក៏នៅតែឲ្យដែរឲ្យដោយអនុគ្រោះណាហើយនៅពេលមួយព្រាហ្មណ៍គាត់ចង់ធ្វើទានជាមួយនឹងពួកព្រាហ្មណ៍500ជាអ្នកបួសខាងពួកព្រាហ្មណ៍ហ្នឹង ហើយភរិយាថាអញ្ចឹងអ្នកជាម្ចាស់ឲ្យខ្ញុំជួយធ្វើអីថាមិនជួយធ្វើអីច្រើនទេដាំស្លអីមានអ្នកកម្រើដាំស្លហើយសូមឲ្យតែស្អែកហ្នឹងអ្នកឯងឈួរក្តីដើរក្តីអង្គុយក្តីធ្វើអីក្តីកុំឲ្យតែពោលថានមោពុទ្ធាសៈកុំឲ្យតែណាកុំឲ្យតែនឹកពុទ្ធពធប្រសង្ឃចំពោះមុខព្រាមណានឹងជំនាញជានេះប្រកែកតាំងពីពេលហ្នឹងតែប្រកែកណាថាអត់ទេអត់បានទេឲ្យខ្ញុំមិននឹកដល់ព្រះសម្មាសម្ពុទ្ធមិនបានទេខ្ញុំអត់មិនបានទេព្រាមនឹងស្លុតទៅយកដាវមួយប្រចាំតកូលយកមកដកខ្វាក់ស្លុតអ្នកឯងតែមិនស្ដាប់យើងកាត់អ្នកឯងនាងជំនាញជានេះថាទោះជាកាត់ដៃកាត់ជើងទោះជាកាត់ច្រាំខ្ញុំយ៉ាងម៉េចក៏ដោយឲ្យខ្ញុំមិននឹកដល់ព្រះរាមាពុទ្ធមិននឹកដល់ព្រះពុទ្ធធម៌ព្រះសង្ឃនឹងអត់បានទេហើយពោលរៀបរាប់ពីគុណព្រះពុទ្ធធម៌ព្រះសង្ឃច្រើនណាស់ណាពោលឲ្យប្តីស្ដាប់នឹងឯងនៅក្នុងព្រះអភិថាប្រាប់ថាពោលរៀបរាប់នឹងប្រហែល500គាថាណាគុណព្រះពុទ្ធធម៌ព្រះសង្ឃឲ្យប្តីស្ដាប់ប្តីធ្វើអីមិនបានសួរដាវចូលបោះទៅលើគ្រែវិញណាអញ្ចឹងអ្នកឯងធ្វើអីធ្វើទៅស្រេចយ៉ាងឯងហ្នឹងថ្ងៃស្អែកឡើងព្រឹកតែព្រឹកហ្នឹងនាងធនេជានីងូតទឹកអីស្អាតបាតងូតទឹកដល់គ្រឿងក្រអូបអីចឹងទៅស្លៀកពាក់ស្លៀកសម្ពុតតម្លៃ1000កហបណៈអីមានសម្ពុតដណ្ដប់ពាក់ឈៀងនោះ500កហបណៈប្រដាប់តាក់តែងដើម្បីជួយដាំស្លប្រណិប័តស្វាមីហ្នឹងទៀតហ្នឹងព្រាម500នាក់មកនឹងកំពុងតែលើកអាហារភោជនហ្នឹងវាជន់នៅអាឈើមូលលមៀលដែលគេទុកមិនល្អហ្នឹងក៏កថេកជើងទៀតតែស្មារតីមិនកពុបអីទេដាក់ទុកឲ្យស្រួលទៅបែរទៅវត្តវេលវ័នក្នុងកាលហ្នឹងព្រះអង្គគង់នៅវត្តវេលវ័នជាកលន្តកនិវាសស្ថានជាក្រុងរាជក្រឹសលើកដៃសំពះសូត្រនមោតស្សៈបីជាប់ទៀតណា។